មិនធម្មតាអ្នកស្រីត្រីដាណាបង្ហោះរូបភាពគ្រួសារយ៉ាងមានក្តីសុខអមជាមួយនឹងសារយ៉ាងមានអត្ថន័យលោកស្រីត្រីដាណាគឺជាថៅកែហាងពេជ្រនិងជាម្ចាស់មុខជំនួយមួយដែលកំពុងតែទទួលបានជោគជ័យខ្លាំងគួរឲ្យកត់សម្គាល់លោកស្រីត្រូវបានគេមើលឃើញថាជាមនុស្សដែលមានចិត្តសប្បុរសតាមរយៈទង្វើដែលលោកស្រីបានធ្វើកន្លងមកជាក់ស្ដែងទោះរវល់ក្នុង កិច្ចការមុខចំនួនយ៉ាងខ្លាំងយ៉ាងណាក៏ដោយក៏លោកស្រីនិងស្វាមីដែលតែងតែនាំគ្នាទៅលំហែកាយបង្ហាញភាពអមហិមនៅតាមតំបន់ផ្សេងៗក្នុងប្រទេសកម្ពុជាព្រមទាំងបានផ្ដិតយករូបភាពស្អាតស្អាតជាច្រើនសន្លឹកដែលថតជាមួយនឹងស្វាមីបង្ហាញប្រិមិត្តក្នុងបណ្ដាញសង្គម Facebook ដែលឡែកនៅមុននេះបន្តិចនៅថ្ងៃទី31ខែឧសភាឆ្នាំ2020មិនសិនមិញនេះមកជូនជាច្រើនមានការចាប់អារម្មណ៍ព្រោះកម្របានឃើញរូបភាពទាំងនេះ ដោយលោកស្រីបានថតជុំគ្នាជាមួយនឹងគ្រូសានិងកូនកូនជាទីស្រឡាញ់ហើយមើលទៅពិតជាមានសភាពមង្គលព្រមទាំងភ្ជាប់ផ្សារដ៏មានអត្តន័យនិងគួរឲ្យចាប់អារម្មណ៍ថានេះជារូបភាពដែលបុគ្គលគ្រប់រូបចង់បានទោះជាមានឬក៏ក៏ចង់ឲ្យមានការជួបជុំជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសេចក្តីសុខគ្រប់គ្រប់គ្នាបាទហើយចំពោះអត្ថបទព័ត៌មានខ្លីមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍នៅអត្ថបទព័ត
ban bang ho sa sa bai chet che khlang krao yo kon teu manti pet ka pi velia maung 8 ning 20 niti prak thai ti 14 khai osphie chnam 2020 ka long teu thmai thmai ni phariye robos lok savarathi ban samral kon srey mneak da mien mok mot ku oy khnang hai nei thai ti 18 khai osphie chnam 2020 phariye robos lok savarathi ban ho sa tha thai ni oun panjapua ban tralop teu pteah chmuoy mak mak hai Just nine crowd with ban, dung dum dung the plim to an apparap and nice and comb mean cadaverum poop jum no. Prom the jun pearl, manine and corrupt knee, our mean sock of him all pong nigh. The light handy by young damn propose book or a bot had year looks of one tea when look man hot hair. Tiny, mat nang tay, ban jerk own, panjapot a pet, beat that pet prata, sock of peep can tapra salai, mat mats a budget now. Susuna goes right, dread a young mom, dumb by papa, nang crumple sajun. បាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា